Thank you.
គោរពលោកសំបុរាណនិងលោកស្រីសេងសបុនជាទីគោរពដ៏ខ្ពង់ខ្ពស់សូមគោរពលោកស្រីគៀលីខាន់និងសូមគោរពលោកលឹមកំភីនិងអ្នកស្រីតាំងលីគៀងឧបាសិកាអុកស៊ីនឿឿនឧបាសិកាអុកស៊ីណាតអ្នកស្រីគួនលៀបនិងកញ្ញាអ៊ីកចំប៉ាជាទីគោរពដែលរៀងមានទាំងអស់ជាសម័យផ្ដើមបុណ្យដែលលោកបានចាត់ចែងក្នុងពិធីបុណ្យគម្រប់ខួប2ឆ្នាំដើម្បីអតិថិសរជូនដល់ឧបាសិកាសោមរៀងនាឱកាសពេលនេះនៅសូមគោរពឲ្យដំលើកព្រមជើងចូលរួមក្នុងពិធីបុណ្យតក្កណានុពទានជាទីគោរពសូមទានជ្រាបជម្រាបប្រសាសន៍ថ្ងៃនេះជាអវិលកតសម័យមួយដកដងអត្តមបរមសុខាមហាប្រសើរគឺថ្ងៃអាទិត្យ11កើតឆ្នាំខែប្រគុណឆ្នាំរកានុប្រសាពុទ្ធសករាជ2561ប្រវសាដហូនកូនចៅដែលមានរីនាមនៅក្នុងប្រក្រមបុណ្យទាំងអស់លោកបានស្រស់ស្រួលមូលមតិដើម្បីគ្រប់ពិធីបុណ្យតក្កណានុពទានគម្រប់គួរ2ឆ្នាំឧទ្ទិសកុសលជូនដល់ឧបាសិកាសោមរៀងដែលកម្មវិធីបុណ្យនឹងគ្រប់ចាប់ដើមតាំងពីព្រឹកនេះរហូតដល់មានកិច្ចវេនៅចង្ហាន់គ្រឿងបរិការប្រគេនចំពោះព្រះពុទ្ធសង្ឃចឹងជាកិច្ចខាងដើមយើងខ្ញុំសូមលើកដៃបួងសួងរំលឹកនឹកដល់គុណបុណ្យបរតនត្រៃគុណកែវទាំង3នមោសរតាគ្រិយខោតាសអសរន្តោភគវតោចាតមហារាជិកោរហតោសកោទេវាសមាសំពុទ្ធោមហាប្រមេវកាសៈបញ្ចពុទ្ធំអរតនង ក្រោមិសូមអរតនាគុណបារមីព្រះឈ្នះមារទាំងឡាយគ្រប់ព្រះអង្គជាពិសេសគុណបារមីព្រះឈ្នះមារទាំង5ព្រះអង្គដែលបានត្រាស់ដឹងនៅក្នុងអំឡុងផតកម្មយើងនេះគឺពុទ្ធកកសន្ធោព្រះកោនាអរិយសង្ឃត្រៃសូមគុណបុណ្យដៃជះបរតនត្រៃយាសទាសោតិពវន្តោទេសូមសរីសុស្ដីកំណោលៀបជ័យគំនរនៃសេចក្តីសុខចម្រុងចម្រើនកើតមានដល់ប្រគងម្ចាស់និងកើតមានដល់អិសរាតបដីសម័យផ្ដើមបុណ្យពុទ្ធបរិស័ទសពប្រុសប្រុសស្រីឲ្យបានសពសពកាលពុទ្ធកាលពុទ្ធាសៈធម្មាសៈសង្ឃាសៈបូជាមេទុតិយមវេតតិយមវេអរវរៈពីដល់ផលអរវរៈបីដល់ផលបាទសូមគោរពជើញផងប្រុសផងស្រីឡើងសរុបលេខបត់កន្លែងដើមវិញងាករៀងបែបៈទៅរកអសងទៀតyou
Thank you.
សូមបងប្អូនចូលរួមទេសូមអរព្រះជាគុណសូមថ្វាយបង្គំជាអ្នកកតកាសូមថ្វាយបង្គំទាំងនេះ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 
ไปอังกับไปอังก็เอาตรงตัวนี้เนาะนะตรงตัวนี้เนาะ
hạ bà ca trong riêng đây này nhưng trên một số kênh ở trên hàn tam đốc đây này làm bay mạnh tỏ và tuôn trên hàn chưa có nên đến hàn không không kênh trên hàn không chơi nhận nhau mà có là tôi nè bóng bóng chơi chơi và khen của kén đó là ngày kén mà được tục nữ và kén như này hay này rất hay ôm ôm hiện hiện còn bay và sao là tục tục của nữ còn bay ăn tới hay chăm môn bóng kén này lục hàng tầng đó trong trang lớp nam lớp nữ học hành tôi chưa nhìn mắt được tâm tư ông đó chúng ta không có mở tu rút tóc chúng ta phải bay mấy áo không ai lên rút tóc và tóc này này còn chưa tăng tóc rút tóc này Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.